ថ្ងៃហ្នឹងម៉ាក់ខ្ញុំខ្ជិលធ្វើម្ហូបញ៉ៃញ៉ៃអីច្រើនក៏ទិញបង្កង1គីឡូមកអាំងញ៉ាំហ្មងទៅអំពូមីងនិយាយទៅម៉ាក់ខ្ញុំទិញតែ1គីឡូឯងប៉ុន្តែរៀងបានច្រើនក្បាលដែរតាអំពូមីងគ្រាន់តែដាក់អាំងបានប៉ុណ្ណឹងគឺថាក្លិនវិញជះឡើងឈ្ងុយពេញផ្ទះហ្មងអំពូមីងហើយបើបង្កងនឹងវិញណាម៉ាក់ខ្ញុំអាំងតែមួយផ្លែសោះគឺឆ្អិនបដាបដាបាត់អំពូមីងលើម៉ាក់ខ្ញុំចាប់ផ្ដើមប្រែវាមកបើនិយាយពីពណ៌វិញឡើងតំណងហើយក្លិនវិញឡើងឈ្ងុយមើលទៅគឺថាតំណងហើយឃ្លានទៀតហើយនេះអំពូមីងកាលមុនម៉ាក់ខ្ញុំធ្លាប់ធ្វើបង្កងដែរប៉ុន្តែចំហុយលើកនេះអាំងម្ដងលើឡើងទៅនិយាយបង្កងឆ្អិនបាត់ម៉ាក់ខ្ញុំមកធ្វើទឹកត្រីម្ដងដាក់ខ្ទឹមសម្ទេសម្ទេសអូរៀងច្រើនដែរអំពូមីងហើយដាក់កិនចូលគ្នាមកលើម៉ាក់ខ្ញុំធ្វើការកិនណាអំពូមីងលើកិនមកទៅមានម៉ាស៊ីនចុងសួរដែរកិនតែមួយផ្លែតហើយម៉ត់ល្អទៀតអំពូមីងធ្វើការចាក់ដាក់ចានមកហើយពណ៌ម្ទេសនោះឡើងតំណងហ្មងម៉ាក់ខ្ញុំថែមជាមួយនឹងទឹកក្រូចឆ្មាហើយអានេះគឺស្ករសអំពូមីងតបមកដាក់ទឹកត្រីតិចមកហើយកូរវាទៅមកទៅមកឲ្យចូលជិតគ្នាហើយថែមជាមួយនឹងទឹកសមួយចានអំពូមីងហើយលើម៉ាក់ខ្ញុំធ្វើការកូរវាទៀតហើយកូរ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 ឲ្យសព្វគឺបានទឹកត្រីកោះកុងមួយចានហើយហើយនេះគឺជារូបភាពបង្កងខ្ញុំពេលអាំងឆ្អិនណាហើយអានេះញ៉ាំមួយបាយគឺថាឆ្ងាញ់មែនតើហ្មងអំពូមីងអំពូមីងមើលខួរឡើងតំណងហ្មងណាអំពូមីងឆ្ងល់លេបង្កងតែ1គីឡូតែមិនបានម៉ាក់ខ្ញុំធ្វើទឹកត្រីកោះកុងច្រើនម៉េះប៉ុន្តែមិនមែនមកពីញ៉ាំមួយបង្កងនឹងសុទ្ធទេអំពូមីងគឺម៉ាក់ខ្ញុំធ្វើទុកញ៉ាំលើក្រោយអីទៀតចឹងណាឃើញលោពេលតែងគ្រឿងសមុទ្រមកយូរបាច់ញ៉ាំអឺទឹកជ្រលក់គេអំពូមីងញ៉ាំទឹកត្រីកោះកុងខ្លួនឯងចឹងណាវាឆ្ងាញ់ជាងហើយឥឡូវម៉ាក់ខ្ញុំធ្វើការញ៉ាំបាយតិចតិចមកដាក់ជាមួយនឹងបង្កងជ្រលក់មួយទឹកត្រីកោះកុងធ្វើភ្លាមភ្លាមចឹងណាឆ្ងាញ់មែនតើហ្មងអំពូមីងជាតិរសជាតិមិនអាចផ្លេចបានហ្មង។